ស្តីបងប្អូនទាំងគ្នាបាទនេះគឺជារថយន្ត Kia Sonet បងប្អូនបាទជារថយន្តប្រភេទ Compact SUV បាទលក់ដាច់ខ្លាំងបំផុតបងប្អូនណាបាទឥឡូវនេះកំពុងមានការចាប់អារម្មណ៍ហើយអឺកំពុងតែមានតម្លៃល្អទៀតផងបងប្អូនណាបាទបងប្អូនទិញប្រភេទ024ប្រភេទ SX នេះគឺតម្លៃល្អបងប្អូនណាបាទអញ្ចឹងអឺប្រភេទ Kia Sonet របស់យើងគឺយើងមានឆ្នាំ24 25បាទហើយមានប្រភេទ option SX និង X Line អញ្ចឹង option វាមានខុសតែ smart key ហើយនិង option មួយចំនួនទេបងប្អូនណាបាទតម្លៃខុសគ្នាតិចតួចអញ្ចឹងអឺទៅតាមតម្រូវការបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនស្រឡាញ់អឺ option មួយណាតម្លៃក៏ខុសគ្នាដែរអញ្ចឹងណាបងបាទអញ្ចឹងអឺប្រភេទរថយន្តនេះគឺម៉ាស៊ីនសាំងបងប្អូនណាបាទ1.5បាទទៅកម្លាំងសេះបាន117សេះបងប្អូនណាបាទហើយទំហំបាទយើងនិយាយពីទទឹងហ្មងទៅទទឹងរបស់យន្តនេះមានប្រវែង1ម៉ែត្រ7បន្តិចបងប្អូនណាបាទហើយនឹងបណ្ដោយវិញគឺ4ម៉ែត្រ1ជាង អញ្ចឹងបណ្ដោយប៉ុណ្នេះគឺសមល្មមធំសមល្មមហើយសម្រាប់ option ក៏មានជាច្រើនដែរមានដូចជាកញ្ចក់នេះគឺក្តោប auto ពេលដែលបងប្អូន lock គឺវាក្តោប auto ហើយពណ៌នេះគឺស្អាតមែនតើពណ៌ថ្មីបងប្អូនណាបាទពណ៌រៀងស្លែបងប្អូនណាបាទពណ៌ថ្មីស្អាតមែនតើហើយយើងចូលទៅដល់ផ្នែកខាងក្នុងគឺបងប្អូននឹងទទួលបានមានដូចជាពុកស្បែកបាទចៃ auto បាទចៃ auto ឡាននេះគឺតម្លៃត្រឹមតែ26,500ទេចុះជូនបងប្អូនបានទេបងប្អូនណាបាទសម្រាប់បងប្អូនទិញមុនចូលឆ្នាំខ្មែរ promotion ជូនបងប្អូនដល់គ្នា ហើយសម្រាប់ option វិញបងប្អូនឃើញទេបាន option ច្រើនចង្កូតស្បែកចង្កូតអេឡិចត្រូនិកមាន cruise control ប្រព័ន្ធតម្លាក់ភ្លើងបាទកម្ពស់ទាបបានចុះចំណោតកៅអីនេះគឺមានខ្យល់ត្រជាក់ដែលវិជាបច្ចេកទេសគេហៅ ventilated seat បាទហើយកុងទ័រជាប្រភេទ digital បាទមានកៅអីត្រជាក់បាទកាមេរ៉ាក្រោយ parking sensor parking sensor ហ្នឹងគឺ sensor របស់យើងគឺមានមុខក្រោយបងប្អូនណាចំនួន6គ្រាប់ខាងមុខ4និងខាងក្រោយ2បងប្អូនណាបាទហើយអេក្រង់ធំទំហំ10.25អាចប្រើ Apple CarPlay បានបាទហើយ speaker Pro 6គ្រាប់ពងសុវត្ថិភាព6គ្រាប់ដូចគ្នាបាទហើយមានបើកដបូបាទហើយម៉ាស៊ីនត្រជាក់មុខក្រោយបងប្អូនណាបាទម៉ាស៊ីនត្រជាក់6រុនបាទអញ្ចឹងមានន័យថាផ្នែកខាងក្រោយក៏មានម៉ាស៊ីនត្រជាក់ដែរបាទហើយកៅអីផ្នែកខាងក្រោយមានក3មាន armrest នេះ armrest បងប្អូនបាទហើយមានម៉ាស៊ីនត្រជាក់ក្រោយកន្លែងសាកទូរស័ព្ទប្រភេទ USB-C ស៊េរីថ្មីបាទអាចសាកទូរស័ព្ទបានគ្រប់ប្រភេទតែម្ដងបាទហើយតម្លៃដៃទ្វារនេះក៏ប្រើប្រភេទស្បែកដែរអត់ដាក់ជ័រទេគឺស្បែកបងប្អូនណាបាទហើយស្អាតមែនតើពណ៌ថ្មីទេបងប្អូនបាទអញ្ចឹងពិធីគៀងផ្នែកខាងក្រោយគេប្រើប្រភេទ tail lamp LED បងប្អូនណាគឺភ្លឺពេញស្អាតតែម្ដងអញ្ចឹងវាងាយស្រួលនៅក្នុងការបងប្អូនបើកពេលយប់គឺវាឃើញស្អាតណាបងប្អូនណាមិនធម្មតាស្អាតទេគឺវាឲ្យអ្នកក្រោយជិះមកពីក្រោយពេលយប់ឯងឃើញឡាននេះច្បាស់ទេបងប្អូនណាបាទអញ្ចឹងភ្លឺមួយឆ្នោតពេញតែម្ដង original បាទហើយ sensor ផ្នែកខាងក្រោយមាន2គ្រាប់ចំនួនក្នុងការចូលចតបាទហើយកន្លែងដាក់អីវ៉ាន់គឺមានច្រើនធំបាទទំហំនេះធំមែនតើយើងអាចដាក់វ៉ាលីដាក់អីវ៉ាន់បាននឹងច្រើនមែនតើបងប្អូនណាបាទហើយចំណុចពិសេសទៀតគឺរថយន្តនេះមានហ្វ្រាំងឌីសបាទមុខក្រោយតែម្ដងបាទហ្វ្រាំងឌីសបងប្អូនបាទហើយបើសិនជាបងប្អូនចាប់អារម្មណ៍ធ្វើការតាក់ទងមកផ្ទាល់មកបាទឡានតម្លៃល្អផ្ដល់ជូនការធានារយៈពេល5ឆ្នាំឬក៏150,000គីឡូមួយទៀតសម្រាប់ប្រេងម៉ាស៊ីនគឺថែមជូនបងប្អូនប្ដូរ free ចំនួន2ឆ្នាំឬក៏4ដង20000គីឡូដូចគ្នាអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ប្រភេទរថយន្ត Kia Sonet នេះអាចធ្វើការតាក់ទងមកផ្ទាល់បានអរគុណបងប្អូនទាំងគ្នាសម្រាប់សេវាកម្មអង្គលុះយើងអាចបងបានអឺទៅដល់25ខេត្តក្រុងរយៈពេលមានចាប់ពី1ឆ្នាំទៅដល់7ឆ្នាំអាចរំលោះសុទ្ធបានអរគុណបងប្អូនទាំងគ្នាសម្រាប់ព័ត៌មានបន្ថែមតាក់ទងមកខ្ញុំខ្ញុំបាទផ្ទាល់បានអរគុណបងប្អូនទាំងគ្នា។